មកទោះទេមើលទៅដូចអាចឆ្មាអញ្ចឹង ចាំឯងបេះផ្លែតលឹងតឹងឯណាជ្រំឡើយម៉ែ គឺតំណាប តំណាប់តលឹងតឹងរសជាតិយ៉ាងណាវិញពុកម៉ែបងប្អូនវាជាធ្លាប់ដឹងធ្លាប់ឮហើយចាធ្លាប់តែឃើញគេយកតលឹងតឹងទៅហូបបុកអំបិលម្ទេសឬក៏ត្រាំទឹកអំបិលហូបទឹកប្រហុកទឹកកាពិបុកម្ជូរអីណាតែថ្ងៃនេះម៉ែខ្ញុំនេះមកសាករសជាតិថ្មីទៀតហើយតលឹងតឹងគ្រាន់តែឮឈ្មោះខ្ញុំនេះចង់បាសសក់តែម្ដងហ៎បងប្អូន តែកំទិនបាសសក់អីហ៎បងប្អូនចាព្រោះតែដំណាប់តលឹងតឹងនេះបើបងប្អូនបានសាកហើយធានាឲ្យតែជឿបចិត្តដិតអារម្មណ៍ជក់មាត់តែម្ដងខ្ញុំហ៊ានអះអាងតែម្ដងហ៎បងប្អូនជាពិសេសមនុស្សចាស់ចាដឹងតែគិតចូលចិត្តតែម្ដងចាព្រោះតែរសជាតិដំណាប់តលឹងតឹងនេះវាមានរសជាតិប្រៃផ្អែមមឡែមឡែមជូរអែមនិយាយទៅឆ្ងាញ់ជក់មាត់បងប្អូនហើយសំបីតែខ្ញុំក្មេងក៏ចូលចិត្តដែរចាហើយរីឯការធ្វើរបស់ម៉ែខ្ញុំក៏មិនជាយ៉ាក់បបាក់អីទេបងប្អូនហើយងាយងាយលឿនលឿនចានេះក៏បេះរៀងល្ងាចដែរតលឹងតឹងនេះណាបងប្អូនក៏ត្រាំទឹកអំបិលទុកឡំមកយប់ហ៎ចាហើយបើបងប្អូននេះដែលចូលចិត្តហូបរៀងជូរជូរយើងចង់ត្រាំទឹកអំបិលទុកតែ4 5ម៉ោងឲ្យវាអស់ជាតិជឿក៏បានដែរព្រលឹមឡើងក៏យើងស្រង់មកលាងទឹក2 3 4 5ទឹកស្រេចទៅលើបងប្អូនលាងតោធ្វើម៉េចអស់ជាតិស្អិតទេនតាយអាតលឹងតឹងនេះពេលយើងត្រាំទឹកអំបិលវាដូចជឿជឿបងប្អូនស្អិតស្អិតរម៉េចទេថាមិនត្រូវចាស្អិតតែតែពេញតដៃខ្ញុំនេះមិនដឹងថាវាជាតិជឿឬក៏វាស្ដីទេណាបងប្អូនហើយបន្ទាប់ពីលាងទឹកស្អាតបាតហើយម៉ែខ្ញុំក៏យកទៅត្រាំទឹកកំបោជាបន្តទឹកកំបោនោះពុកម៉ែបងប្អូនត្រាំទុកមួយយប់ក៏បានមួយថ្ងៃក៏បានចាត្រាំហើយក៏យើងធ្វើការមកលាងទឹកបន្តទៀតណាបងប្អូនហើយបន្ទាប់ពីលាងទឹកស្អាតបាតហើយយើងយកទៅហាលហាលលោកក៏3 4 5ថ្ងៃអីណោះបងប្អូនអើយបានវាស្ងួតស្ងួតហើយបានយើងយកមកឆឹងណាបងប្អូនហើយឆឹងហើយយើងអាចហូបបានហើយបើពុកម៉ែបងប្អូនមិនចង់ធ្វើបែបអញ្ចឹងទេមកសាកបែបដូចម៉ែខ្ញុំក៏បានដែរបងប្អូនម៉ែខ្ញុំបន្ទាប់ពីស្រង់ទឹកកំបោលាងស្អាតបាតហើយគិតយកមកផ្អាប់ជាមួយនឹងស្ករសម្ដងបងប្អូនផ្អាប់រយៈពេលទុកតាថា3 4 5ម៉ោងអីទៅណាបងប្អូនបើទុកមកយប់អីក៏បានដែរចាដើម្បីឲ្យវាចូលជាតិកាន់តែខ្លាំងក៏ប៉ុន្តែដល់ពេលអាថ្ងៃដែលម៉ែខ្ញុំគាត់ផ្អាប់ស្ករនោះបងប្អូនណាមានថ្ងៃហាលោកក៏បាក់ផ្អាប់ដល់ពីយប់ក៏រៀងអាលេះអាលេះអាលួយអាលួយថាមិនត្រូវណាអាសាច់តលឹងតឹងយើងពេលផ្អាប់ស្ករយូរចាក៏ប៉ុន្តែអត់អីទេបងប្អូនហើយពេលយើងយកមកហាលហើយហាលក៏រយៈពេលទុក4 5ថ្ងៃដូចគ្នាបងប្អូនបានយើងអាចហូបបានដោយធ្វើដូចម៉ែខ្ញុំគឺដូចរិចបរយបងប្អូនហាលហើយគឺថាហូបបានតែម្ដងចាជាពិសេសរសជាតិបែបយើងផ្អាប់ស្ករហើយយើងយកមកហាលបងប្អូនអើយនិយាយពីស្វិតឆ្ងាញ់ចាឆ្ងាញ់ជាងយើងយកទៅឆឹងណាបងប្អូនពេលហាលហើយយកទៅឆឹងអត់សូវស្វិតប៉ុន្មានទេសាច់តំណាប់តលឹងតឹងយើងក៏ប៉ុន្តែរសជាតិឆ្ងាញ់ដូចគ្នាបងប្អូនហើយចំណែកស្ករដែលយើងផ្អាប់នោះក៏ពុកម៉ែបងប្អូនចំណូលផ្អែមក៏ដាក់តាមចិត្តទៅចំណូលមិនសូវផ្អែមក៏យើងដាក់ឡែមឡែមទៅម៉ែខ្ញុំធ្វើមិនដល់អស់ស្ករកន្លះគីឡូទេគាត់មិនសូវជាចំណូលផ្អែមទេតែបើយើងអត់ដាក់ផ្អែមពេកគឺវាមិនកើតទេបងប្អូនចាព្រោះតែតលឹងតឹងនេះវាមានរសជាតិជូរជ្រក់តែម្ដងបើយើងដាក់ស្ករតិចពេកក៏វាជូរបែបសាពេកក៏វាមិនឆ្ងាញ់ចាផ្អាប់ហើយក៏យកមកហាលដល់វាស្រែនេះបងប្អូនឲ្យស្លាស់មុខស្លាស់មាត់ចាហាលជាមួយត្រីងៀតមានអ្នកមកចាហៀងទៅបងប្អូនអើយព្រោះតាឡៅនេះហាលក្នុងភូមិនេះគឺថាអូយរុយច្រើនណាស់បងប្អូនអើយនេះក៏មានតែមហានំវាស្រែណាហើយនេះបន្ទាប់ពីយើងប្រឡាក់ស្ករហើយក៏យើងហាលមានអីទេនេះប៉ុណ្ណេះឯងបងប្អូនអើយមកទោះទេមើលទៅដូចអាចឆ្មាអញ្ចឹងរសជាតិឆ្ងាញ់ទៅអឺអឺជូរអែមជូរអែមឆ្ងាញ់បងប្អូនត្រឹមបានហូបចា3 4ថ្ងៃចាម៉ែខ្ញុំភាសាទៅរសជាតិស្តៀងអីគេម៉ែត្រាំ7អីម៉ែរសជាតិស្តៀងត្រាំ7បងប្អូនតែវាតែរសជាតិវាឆ្ងាញ់ហ៎ឆ្ងាញ់ជាងញ៉ាំ7ទៅ នេះកុំនេះ រនឹកឃើញបងប្អូនអារសជាតិតំណាប់នេះណាវាដូចស្តៀងទៅនឹងតំណាប់តាពាំងបាយជូរបងប្អូនវាឆ្ងាញ់ចាតែវាក៏ស្តៀងតំណាប់អំពិលដែរឡបងប្អូនធ្វើហូបលេងចារសជាតិឆ្ងាញ់ជូរអែមជូរប្រៃជូរប្រៃផ្អែមចា ចាំទៅ រសជាតិឆ្ងាញ់ហើយថ្ងៃនេះនេះហាលនៅវា3 4ថ្ងៃហើយនេះ ព្រោះបានក្រៀមប៉ុណ្ណេះតែភ្លក់រងៃ ភ្លក់តង់ពពល់ចាតែថ្ងៃនេះរៀងក្រៀមសំណំចាហ្នឹងក៏មកហូបបងប្អូនមើលងាញ់ជូរអែមបងប្អូនងាញ់ណាស់ចាស់ចាស់ដល់ចូលចិត្តហ៎និយាយតតំណាប់តលឹងតឹងនេះចាស់ចាស់ដល់ចូលចិត្តបងប្អូនហឹមតែហ៊ានធ្វើដល់ជឹមមើលហើយចា រសជាតិប្លែកចាហឹមហូបលេងឆ្ងាញ់ណាវីដេអូខ្ញុំក៏មានតែប៉ុណ្ណេះឯងក៏មានតែម្រាមដៃ10សូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងឱកាសឆ្នាំ2025ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានដំណើរចិត្តដំណើរឆ្ងាយសុខសប្បាយតាមផ្លូវទាំងអស់គ្នាណាចាបងប្អូនអរគុណច្រើនជម្រាបលាទាំងអស់គ្នាបងប្អូន។